និយាយបាទបាទហើយសូមជម្រាបសួរដែរដល់បងប្អូនកសិករទាំងអស់ដែលខ្ញុំកំពុងឈរនេះគឺមានន័យថាខ្ញុំកំពុងតែឈរព្រៀបទឹមមើលថាតើរវាងការប្រើធម្មជាតិហើយនឹងធម្មជាតិជីស្ដារសន្សាយហើយនឹងគីមីខុសនេះយ៉ាងណាឃើញថានេះជាកសិករម្នាក់ដែលគាត់ប្រើជីស្ដារសន្សាយមានន័យថាល្អមែនទេគឺបីសាររបស់ហើយគួរវែងគ្រប់ធ្លាប់បានតែឲ្យមានប៉ះពាល់រលាកអីទាំងអស់ព្រីអែមមួយជាងទៀតនេះគឺមួយជាងទៀតនេះគឺជាការប្រើគីមីមានន័យថាវាល្អដែរប៉ុន្តែក៏ល្អមិនបានស្មើធម្មជាតិទេហើយបើនិយាយអំពីផលប៉ះពាល់សុខភាពវិញមានន័យថាយើងប្រើធម្មជាតិគឺវាអត់ប៉ះពាល់ទេដល់រូបរាងកាយរបស់យើងនិងសុខភាពរបស់យើងក៏មិនតែយើងប្រើគីមីមានន័យថាយើងប៉ះពាល់ក៏មិនតែបើសិនជាបានផលស្មើមានន័យថាយើងប្រើធម្មជាតិល្អជាងដូច្នេះខ្ញុំចង់សាកសួរបងកសិករដែលបងសេហាដែលប្រើធម្មជាតិជីធម្មជាតិស្ដារសន្សាយនេះតើតើបងមានចំណាប់អារម្មណ៍យ៉ាងណាដែរក្នុងការប្រើនេះបានមានចំណាប់អារម្មណ៍ថាមើលទៅល្អហើយដូចចង់ញ៉ាំក្រោយទៅចង់ប្រើទៀតបាទបាទហ្នឹងហើយក្នុងនាមខ្ញុំជាប្រធានសហគមន៍ខ្ញុំក៏កំពុងតែជំរុញឲ្យកសិករនៅក្នុងសហគមន៍របស់ខ្ញុំប្រហែលជាផ្ទៃដី1500ហិកតាឬជិត2000នេះមានន័យថាឲ្យគាត់យកយល់ឲ្យគាត់យល់ថាតើការប្រើធម្មជាតិនិងប្រើគីមីខុសនេះយ៉ាងណាយើងឃើញសង្កេតថាកសិកររាល់ថ្ងៃនេះឃើញថាសុខភាពរបស់គាត់ក៏មិនសូវជាស្រួលប្រហែលដែរបើយើងមិនកែប្រែជីវភាពរបស់យើងតាមការប្រើប្រាស់គីមីធម្មជាតិទេមានន័យថាសុខភាពរបស់យើងកាន់តែស្ទន់ខ្សោយហើយទ្រាំទៅដូច្នេះយើងរកលុយគឺដើម្បីចិញ្ចឹមគ្រួសារបើយើងរកលុយដើម្បីសម្រាប់ខ្លួនឯងតើគ្រួសារសុខមួយដូច្នេះខ្ញុំសូមជំនុំពួយបងប្អូនកសិករដែលក្នុងស្ថិតក្នុងគម្រោងគ្រួសារទាំងមូលនេះមេត្តាចំណាប់អារម្មណ៍ទៅលើជីសារសន្សាយនិងផលិតផលកសិកម្មគ្រប់ប្រភេទតាមសម្រាប់ស្មៅក្នុងស្រូវបាទហ្នឹងហើយនឹងជីសម្រាប់ស្មៅក្នុងស្រូវជាពិសេសដេប៉ូគឺនៅផ្ទះខ្ញុំស្រាប់គឺដេប៉ូឆាំងខនមានសហគមន៍កសិករប្រើប្រាស់ទឹកគ្រួសារសូមបងប្អូនចំណាប់អារម្មណ៍ទៅលើជីធម្មជាតិនេះឲ្យបានច្រើនគ្នាហើយថ្ងៃណាមួយខ្ញុំនឹងនាំបងប្អូនទាំងអស់មកមើលភាពពិតថាតើខ្ញុំកុហកឬមួយយ៉ាងណាបាទចង់មកចប់ខ្ញុំសូមគោរពជូនពរដល់បាទបងប្អូនកសិករទាំងអស់ហើយនឹងសូមគោរពជូនពរដល់ក្រុមហ៊ុនស្តារសន្សាយសូមចាប់ដើមធ្វើការផ្សព្វផ្សាយឲ្យបានច្រើនដើម្បីប្រជារដ្ឋយើងបានយល់បានដឹងដើម្បីជីវភាពរស់នៅមានសុខភាពល្អអនាគតល្អសម្រាប់កូនចៅយើងទៅកាន់អនាគតបាទសូមអរគុណបាទបាទបាទអរគុណបាទអរគុណបាទយើងមើលស្ថិតភាពស្រូវយើងប្រើផលិតផលយើងទាំងអស់គ្នាបាទខ្ញុំឃើញអត់ឯងជឿយកទៅកំប្រើចាំបើសិនជាមានចាំយើងប្រើឆ្នាំតកៅបើអត់ទេកុំបំប្រើណាយើងប្រើផលិតផលមកឈលឃើញស៊ីត្រឡឹកថាចង់ប្រើខ្លួនដែរដល់ពេលមកមើលជាប្រលឹមឡើងមកមើលយីនេះអត់អីព្រោះគេខនរីត្រឡឹកនេះ3ដងហើយជីតែនេះតែ2ដងទេ2ដងនេះយកស៊ីនេះទេដល់តែបើសិនជាវា3ដងដូចគេដែរយ៉ាងថាទីនេះយ៉ាប់កាច់ទៅវាហ្នឹងហើយតែនេះយើង2ដងមើលមើល2ដងហើយនឹង3ដងពីក្រោយយើងក៏ថែមគីមីទៀតហ្នឹងបាទចាអានោះមកក្រុងទីអានោះ4ទី2ទី6នេះនៅឃើញស្អាតមែនទេខ្ញុំឃើញស្រឡាញ់ដែរនិយាយទៅវាមូលទុកមកចាស់ដែរហ្នឹងហើយតាមទីណាយកមកព្រោះអត់ទេមើលដល់ពេលច្រូតអញ្ចឹងណាឬក៏ពេលអនមកសាធិជាមួយព្រោះហើយខ្ញុំនាំកសិករហើយគណៈកម្មការសង្គមមកមើលបាទយើងមកមើលបទបង្ហាញបាទបាទបទបង្ហាញគាត់ឃើញម៉ាក់នេះ